បាទសូមជម្រាបសួរម្ដងទៀតដល់បងបងប្អូនប្អូនទាំងអស់ដែលកំពុងទស្សនាតាមខ្សែវីដេអូនេះបាទខ្ញុំបាទប៉ាន់លីហៅតំណាងក្រុមហ៊ុន EBC បាទថ្ងៃនេះលើកយកបញ្ហាសុខភាពមួយទៀតយកមកជម្រាបជូនបងបងប្អូនប្អូនទាំងអស់ណែដែលមានបំណងចង់ចេះចង់ដឹងចង់យល់ពីសុខភាពហើយរាល់បញ្ហាសុខភាពដែលដោះស្រាយអត់ទាន់ចេញបញ្ហាណាក៏ដោយឲ្យតែជំងឺរ៉ាំរ៉ៃអាចតាក់ទងមកកាន់ក្រុមហ៊ុន ABC ណាជំងឺមានច្រើនដែលខ្ញុំបានលើកឡើងនៅក្នុងកម្មវិធីបង្ហោះជាខ្សែវីដេអូតាម YouTube ណាអាចអញ្ជើញមើលដោយប្រើដោយស្វែងរកពាក្យ EBC បាទជាភាសាអង់គ្លេស EBCណែហើយដកឃ្លាបន្តិចទៅយើងវាយជាភាសាខ្មែរវិញដាក់ពន្លឺសុខភាពណែអញ្ចឹងបងបងប្អូនប្អូនទាំងអស់អាចស្វែងរកហើយអាចមើលខ្សែវីដេអូនៅបញ្ហាជំងឺមួយមួយខ្ញុំបាទនឹងព្យាយាមពន្យល់បង្ហាញរាល់បញ្ហាសុខភាពរ៉ាំរ៉ៃទូទៅហើយនឹងមានដំណោះស្រាយណែធ្វើម៉េចឲ្យបងបងប្អូនប្អូនជាពីជំងឺទាំងអស់នោះឬក៏យើងអាចថាការពារទុកមុននៅពេលដែលយើងមានការយល់ដឹងអំពីបញ្ហាសុខភាពនីមួយមួយដូច្នេះយើងអាចការពារទុកមុនបាទថ្ងៃនេះនិយាយអំពីជំងឺមួយដែលយើងហៅថា kidney stone ណា kidney stone ខ្មែរយើងថាជំងឺគ្រោះតម្រងនោមណាគ្រោះតម្រងនោមអង់គ្លេសហៅថា kidney stone ហ្នឹងបាទយើងកើតមានណាជំងឺប្រភេទគេហៅថាគ្រោះតម្រងនោមហ្នឹងគឺថាអាចកើតមានគ្រប់គ្នាណាក្នុងតម្រងនោមយើងព្រោះតម្រងនោមយើងនៅក្នុងខ្សែវីដេអូមុនខ្ញុំបានជម្រាបជូនហើយថាតម្រងនោមហ្នឹងគឺយើងមាន2ណាមាននៅខាងឆ្វេងខាងស្ដាំណាហើយជាអ្នកចម្រោះបាទជាអ្នកចម្រោះចោលសារធាតុពុលផ្សេងផ្សេងដែលរាងកាយរបស់យើងអត់ត្រូវការហ្នឹងគឺចម្រោះចេញទៅកាន់ផ្លោកនោមប៉ុន្តែយើងអាចកើតមានជំងឺគ្រោះតម្រងនោមនឹងគ្រប់ពេលវេលាបានណែយើងមើលនេះជាតម្រងនោមយើងបាទអញ្ចឹងយើងមានគ្រោះណែយើងមានគ្រោះនេះដុំគ្រោះវាអាចកើតនៅតណាមួយនៃតម្រងនោមរបស់យើងហ្នឹងណែអញ្ចឹងក្នុងរូបភាពនេះបង្ហាញពីដុំគ្រោះបាទដុំគ្រោះនេះវាអាចធ្លាក់មកបាទវាអាចធ្លាក់មកតាមពង្ហោនោមចេញពីតម្រងនោមមកកាន់ផ្លោកនោមឃើញទេអញ្ចឹងពេលដែលវាធ្លាក់មកហ្នឹងបើសិនក្នុងករណីវាតូចតូចហ្នឹងវាធ្លាក់មកជាកកជាកបោអញ្ចឹងយើងអាចនោមចេញប៉ុន្តែក្នុងករណីដែលវាពូនផ្ដុំទៅជាគ្រោះជួនកាលវាធំអញ្ចឹងការធ្លាក់មកវាអាចជាប់នៅពាក់កណ្ដាលផ្លូវណាពាក់កណ្ដាលផ្លូវនៃតយោដែលបង្ហូរទឹកនោមចេញពីតម្រងនោមមកកាន់ផ្លោកនោមអញ្ចឹងធ្វើស្ទះបាទធ្វើស្ទះចុកអាហ្នឹងទៅសង្គ្រោះបន្ទាន់ហើយបាទអត់មានវិធីសាស្ត្រទេសង្គ្រោះមិនទាន់វាអាចចូលពេទ្យវះកាត់ឬក៏អាចបាញ់កាំរស្មីឬក៏អាចចោះបាទអាចនឹងសុងដើម្បីទាញយកបំបែកគ្រោះនឹងចេញក៏បាទគេធ្វើទៅតាមបច្ចេកវិទ្យាសាស្ត្រទំនើបអីចឹងទៅណាប៉ុន្តែយើងត្រូវយល់ហើយជាពិសេសការយល់នេះបំណងរបស់យើងគឺកុំឲ្យកើតតែម្ដងនោះវាស្រួលជាងព្រោះតែការណាកើតហើយវាមិនស្រួលទេណែដែលយើងត្រូវដោះស្រាយអស់លុយអស់កាក់ច្រើនណាយកគ្រោះចេញម្ដងនោះ7-800ដុល្លារអាចលើសពីនឹងទៅទៀតណានឹងច្រើនណារឿងណាអញ្ចឹងហើយបានថាយើងត្រូវយល់បាទអញ្ចឹងគ្រោះក្នុងតម្រងនោមណានេះគ្រោះអញ្ចឹងកើតឡើងណាយើងមើលហ
ហើយគ្រោះហ្នឹងសួរថាវាកើតឡើងពីអីតាមពិតវាកើតឡើងពីកកពីកំបោពីយូរិកអាស៊ីតពពុះអាស៊ីតអេរិកណាពីប្រូតេអ៊ីនដែលមិនរំលាយណាវាអាចកើតឡើងគ្រប់ពេលវេលាបើនិយាយទៅណាហើយសារលឺណាបន្តិចនេះគ្រោះតម្រង់នោមបន្តិចនេះគ្រោះតម្រង់នោមណាប្រហែលលីអញ្ចឹងទៅដែលយើងអាសាជួបណាអញ្ចឹងយើងស្គាល់ពីជំងឺគ្រោះតម្រង់នោមឲ្យហើយទៅហើយដឹងពីហេតុផលដែលវាកើតហើយត្រូវមានវិធានការដោះស្រាយយ៉ាងណាណាបាទអញ្ចឹងយើងក៏បានដឹងដែរថាប្រព័ន្ធតម្រង់នោមរបស់យើងវាមានឆ្វេងស្ដាំណាគេហ្នឹងហើយវាជំនះអ្នកចម្រោះបាទអ្នកចម្រោះយល់ទេណាឈាមដែលរត់ចូលទៅក្នុងសរសៃពណ៌ក្រហមនេះណាវារត់ចូលក្នុងសរសៃពណ៌ក្រហមហើយចម្រោះកកកបោសារធាតុពុលហ្នឹងគឺថាចេញមកឈាមដែលស្អាតហ្នឹងវាចេញមកតាមណាតយោពណ៌សរសៃឈាមពណ៌ខៀវនេះតែគូរូបបង្ហាញណាបាទហើយសារធាតុពុលទាំងឡាយទាំងកកកបោអីហ្នឹងវាធ្លាក់មកតយោនេះនេះតយោនេះបាទតយោនេះឃើញទេធ្លាក់មកអញ្ចឹងធ្លាក់មកគឺមកកាន់ផ្លោកនោមហ្នឹងឯងណាតយោធ្លាក់មកកាន់ផ្លោកនោមធ្លាក់មកកាន់ផ្លោកនោមបាទអាហ្នឹងគឺទូនីតិចម្រោះរបស់តម្រង់នោមហើយកាលណាតម្រង់នោមយើងខ្សោយហ្នឹងវាមានរឿងទៀតណាវាអាចទៅខូចតម្រង់នោមទៅជាលៀងឈាមលៀងអីទៀតអាហ្នឹងនៅក្នុងវីដេអូកាលពីមុននោះដែលខ្ញុំបានលើកឡើងណាបាទអញ្ចឹងបងបងប្អូនលោកតាយល់ណាឥឡូវយើងមើលឃើញទេបាទគ្រោះតម្រង់នោមហ្នឹងអញ្ចឹងបានពន្យល់ហើយណាធម្មតាវាចូលទៅក្នុងសរសៃឈាមតូចតូចទាំងអស់នេះឃើញទេឈាមដែលបាញ់ចូលទៅណាចូលក្នុងសរសៃឈាមតូចតូចទាំងអស់ហ្នឹងហើយឈាមដែលស្អាតវាចេញតាមសរសៃមួយផ្សេងទៀតមកអញ្ចឹងមកហើយកកហ្នឹងគឺចម្រោះចេញដូចគ្រឿងម៉ាស៊ីនអញ្ចឹងបើនិយាយចំថានៅក្នុងរាងកាយដូចគ្រឿងម៉ាស៊ីនអញ្ចឹងណាហើយក្នុងឈាមយើងមិនខ្វះទេណាក្នុងឈាមយើងហ្នឹងមានសារធាតុដែលរាងកាយមិនត្រូវការហ្នឹងច្រើនណាស់បាទអញ្ចឹងហើយបានថាយើងត្រូវសម្អាតឈាមត្រូវតែថែទាំឈាមហ្នឹងណាទាំងការទទួលទានទឹកអីជាដើមហ្នឹងគឺថាយើងត្រូវណាទទួលទានហ្នឹងឲ្យបានគ្រប់គ្រាន់ហើយទឹកហ្នឹងស្អាតណាដើម្បីអីដើម្បីសង្គ្រោះនេះអាតម្រង់នោមនេះសរសៃឈាមតម្រង់នោមនេះបាទដើម្បីសង្គ្រោះសរសៃចម្រោះហ្នឹងពីព្រោះសរសៃចម្រោះហ្នឹងជាសាច់ជាឈាមដែរតាណាហើយវាអាចខូចយើងគិតមើលថាសូម្បីតែប្រព័ន្ធចម្រោះដែលគេផលិតឡើងដោយដែកអេណោះហ្នឹងនៅតែខូចនៅតែសឹកហើយចុះទំហំសរសៃឈាមដែលអ្នកចម្រោះផលិតចេញពីសាច់ហ្នឹងរឿងអីដែលវាមិនសឹកវាមិនខូចណាវាអាចខូចដូចគ្នាអញ្ចឹងដែកវាខូចឯចុះសាច់ក៏វាខូចដែរណាអញ្ចឹងហើយបានយើងត្រូវយល់ហើយត្រូវបកាទុកមុនកុំឲ្យកើតមានជំងឺគ្រោះតម្រង់នោមហ្នឹងណាហើយនឹងជំងឺផ្សេងផ្សេងតាក់ទងនឹងជំងឺតម្រង់នោមដែលខូចតម្រង់នោមទាំងស្រុងនោះយើងត្រូវតែយល់អញ្ចឹងណាបាទឥឡូវយើងយល់ហើយយល់ថាឥឡូវថាមូលហេតុអីដែលនាំឲ្យកើតគ្រោះតម្រង់នោមណាគ្រោះតម្រង់នោមហ្នឹងអាចកើតគ្រប់គ្នាអ្នកណាក៏អាចកើតដែរណាហើយជាពិសេសអ្នកដែលកើតខ្លាំងគឺនៅជនបទបាទអ្នកនៅស្រុកស្រែជនបទនឹងប្រឈមការកើតគ្រោះតម្រង់នោមនឹងខ្លាំងណាអានេះគាត់ថាជាការអង្កេតទេណាប៉ុន្តែមនុស្សក្នុងក្រុងក៏អាចកើតដូចគ្នាណាគ្រប់មនុស្សទាំងអស់អាចកើតណាអញ្ចឹងយើងមើលមូលហេតុតកតងទៅនឹងការកើតគ្រោះតម្រង់នោមនឹងវាមានហេតុផលច្រើនហេតុផលទី1គឺខ្វះជាតិទឹកផឹកទឹកតិចពេកបាទអ្នកដែលផឹកទឹកតិចហ្នឹងគឺគ្រោះថ្នាក់ខ្លាំងនៅគ្រោះថ្នាក់ខ្លាំងគ្រោះថ្នាក់មិនមែនកើតតែគ្រោះតម្រង់នោមទេគ្រោះថ្នាក់រហូតទៅដល់ខូចតម្រង់នោមក៏អាចថាបាន
ពីព្រោះនៅពេលដែលយើងផឹកទឹកតិចពេកបាទគឺនេះបាទអឺធម្មតាទឹកវានៅជាមួយឈាមណាយើងផឹកទឹកចូលទៅណាផឹកទឹកចូលទៅដល់ក្រពះទៅដល់ពោះវៀនតូចទៅដល់ពោះវៀនធំអញ្ចឹងពោះវៀនធំហ្នឹងអ្នកស្រូបយកជាតិទឹកអ្នកស្រូបទៅតាមសរសៃឈាមអញ្ចឹងអឺទឹកហ្នឹងត្រូវរត់ទៅតាមសរសៃឈាមអញ្ចឹងអឺមានន័យថាជាតិទឹកហ្នឹងវាត្រូវរត់នេះរត់តាមឈាមហ្នឹងមកក្នុងតម្រងនោមយើងហ្នឹងមែនរត់តាមឈាមចូលមកក្នុងសរសៃចូលក្នុងតម្រងនោមយើងហ្នឹងក៏ប៉ុន្តែដោយសារអឺចំនួនទឹកវាតិចពេកណាដោយសារចំនួនទឹកវាតិចដល់ពេលចំនួនទឹកវាតិចវាអត់អាចលាងអាកកអាកបោអឺស្អីស្អីនឹងបានវាចម្រោះហើយចម្រោះនៅក្នុងហ្នឹងហើយណាកកកបោធ្លាក់មកហើយក៏ប៉ុន្តែដោយសារចំនួនទឹកវាតិចពេកដូច្នេះកកកបោហ្នឹងវាអត់អាចនឹងគេហៅថា flush out ចេញមកក្រៅបានណាបាទលាងចេញមកក្រៅបានអញ្ចឹងវាពូនផ្ដុំណាពូនផ្ដុំកកហ្នឹងបន្តិចអញ្ចឹងទៅយូរពូនផ្ដុំទៅជាគ្រោះគ្រោះហ្នឹងខ្លះក៏មានទុនអញ្ចឹងទៅខ្លះរឹងដូចថ្មអញ្ចឹងទៅក៏មានដែរសូម្បីតែគ្រោះខ្លាំងដាក់មកក្នុងបន្ទៅអត់បែកទេណាគ្រោះខ្លះទុនអញ្ចឹងហើយបានអតិថិជនយើងកន្លងមកគាត់ថាពេលដែលផឹកផលិតផលទៅធ្លាក់មកគ្រោះហ្នឹងទុនណៃខ្លះទៀតថារឹងណាកន្លងមកណាប្រើប្រាស់ផលិតផលខ្ញុំមានអតិថិជនច្រើនណាដែលជាពីគ្រោះតម្រងនោមហ្នឹងណាតាមរយៈការប្រើអញ្ចឹងគ្រោះថ្នាក់អ្នកផឹកតិចណាទឹកតិចពេកអាហ្នឹងគ្រោះថ្នាក់ណាបាទអឺពីព្រោះដូចបានបញ្យលអញ្ចឹងធម្មតាឈាមវាបាញ់ចូលក្នុងតម្រងនោមយើងអញ្ចឹងណាអញ្ចឹងរលកកកបោអីវាទប់ជាប់តម្រងទប់ជាប់ហើយទប់ជាប់ហើយវាធ្លាក់មកកន្លែងអឺពងហូណាធ្លាក់មកកន្លែងពងនេះអឺកន្លែងពងហូហ្នឹងអញ្ចឹងកន្លែងពងហូហ្នឹងវាត្រូវមានទឹកគ្រប់គ្រាន់ទឹកនោមណាទឹកនោមគ្រប់គ្រាន់ក៏ដែរដើម្បីលាងអាអឺកកហ្នឹងកុំឲ្យវានៅជាប់ទៅហ្នឹងឲ្យវាធ្លាក់មកផ្លោកនោមហើយយើងនោមចេញមកប៉ុន្តែដោយដូចបានពន្យល់អញ្ចឹងដោយសារតែអឺគាត់ផឹកទឹកតិចពេកណាអញ្ចឹងវាបញ្ហាការចម្រោះការលាងសម្អាតកកដែលត្រូវបានចម្រោះដោយតម្រងនោមរួចហើយនោះគឺថាវាអត់គ្រប់គ្រាន់អញ្ចឹងវាពូនផ្ដុំហើយពូនតិចហើយនៅក្នុងនោះវាមានអីវាមាន uric acid ណាវាមានកកវាមានកំបោវាមានពពុះលោហៈធ្ងន់ធ្ងន់ណាវាមានជាតិ protein ណានៅក្នុងនោះណាដែលត្រូវបានចម្រោះនោះអញ្ចឹងវាពូនផ្ដុំគ្នាកកើតទៅជាគ្រោះឃើញគ្រោះនោះមានពណ៌ផ្សេងផ្សេងអញ្ចឹងណាណាអាហ្នឹងចង់បញ្យលជូនបងប្អូនអញ្ចឹងណាអឺទឹកមិនស្អាតទឹកមានកកអាហ្នឹងគ្រោះថ្នាក់ដែរជួនកាលផឹកទឹកណាទឹកច្រើនណាក៏ប៉ុន្តែទឹកនឹងអត់ស្អាតអញ្ចឹងវាសបូកកបាទសបូកកសបូកបោណាអាហ្នឹងក៏គ្រោះថ្នាក់ដែរដូចក្នុងនេះអញ្ចឹងឯណាទឹកអញ្ចឹងយើងផឹកគឺគ្រោះថ្នាក់ណាសម្រាប់តម្រងនោមរបស់យើងណាបាទអញ្ចឹងហើយបានតែយើងត្រូវផឹកទឹកស្អាតណាផឹកទឹកស្អាតអញ្ចឹងអ្នកនៅស្រុកខ្សែជនបទប្រឈមខ្លាំងជាងគេណាហើយអឺអញ្ចឹងហើយបានថាយកល្អយើងគួរតែទទួលទានទឹកណាស្អាតព្រោះឥឡូវនេះសបូនៅស្រុកខ្មែរយើងសបូទឹកបរិសុទ្ធណាអញ្ចឹងយើងជ្រើសអាណាដែលល្អទៅណាគួរតែប្រើប្រាស់ហើយបើយើងផឹកទឹកដំឡូងទឹកស្រែទឹកបឹងបីអីហ្នឹងអានឹងប្រឈមបាទប្រឈមខ្លាំងណាស់ណាបាទចឹងទឹកមានកកទឹកមានកំបោមានកាល់ស្យូមហ្នឹងពួកកាល់ស្យូមថ្មមានអាកាល់ស្យូមសារជាតិបំប៉ននេះណាកាល់ស្យូមថ្មអាហ្នឹងអត់ស្រូបទេចូលទៅក្នុងឈាមយើងវាមានទៅស្រូបអីណាព្រោះរាងកាយវាកោសិកាវាមិនមែនទៅយកកំបោយកកកយកថ្មហ្នឹងគឺជាអាហារណា
អញ្ចឹងក្នុងឈាមវាអត់ត្រូវការអញ្ចឹងវាផ្លាស់ចោលទាំងអស់បាទហ៎បាទមានកាល់ស្យូមមានកាល់ស្យូមថ្មច្រើនឬក៏លោហៈធាតុផ្សេងផ្សេងបាទហ្នឹងសិតបញ្ហាណាបាទដែលនៅក្នុងទឹកអញ្ចឹងបានថានៅក្នុងគោលការណ៍សុខភាពគេត្រូវចម្រោះសូម្បីតែទឹកនៅក្នុងក្រុងយើងក៏ត្រូវចម្រោះចេញដែរណាអញ្ចឹងហើយបានថាបងបងប្អូនប្អូនទាំងអស់សប្តាហ៍ហ្នឹងគឺការប្រើប្រាស់ទឹកចម្រោះហ្នឹងគឺថាមានភាគរយតិចអ្នកខ្លះគាត់យកទឹកម៉ាស៊ីនមកដាំប្រើឃើញទេយើងដាំប្រើហ្នឹងឃើញកំសៀវវាជាប់ឯងឡើងដាំបាយដាំអីហ្នឹងឃើញទេឡើងឡើងក្រហមបាទឡើងក្រហមពេញអារង្វាន់ហ្នឹងណាបើមិនយើងមិនលាងហ្នឹងនៅស្នឹមតែហ្នឹងអានេះសិតកកកបោហ្នឹងណាអញ្ចឹងហើយបានចម្រោះអញ្ចឹងបងបងប្អូនប្អូនទាំងអស់ណាអាចអញ្ជើញមកប្រើប្រាស់បាទអញ្ជើញមកប្រើប្រាស់នៅធុងទឹកចម្រោះរបស់ក្រុមហ៊ុន EBC មានណាមានលក់ណាអាចទំនាក់ទំនងតាមប្រព័ន្ធលេខទូរស័ព្ទដែលបង្ហោះនៅក្នុង YouTube ហ្នឹងបាទអញ្ចឹងកាលមានកម្រិតអាស៊ីតអេរិកច្រើនពេកណាកម្រិតអាស៊ីតអេរិកច្រើនដោយសារវាលើសលើសខ្លាំងពេកក៏កើតទៅគ្រោះសម្រងនោមដែរហើយអាការលើសអាស៊ីតអេរិកនេះមិនមែនតែរឿងគ្រោះសម្រងនោមទេណារឿងច្រើនតទៀតអានេះខ្ញុំលើកប្រធានបទតកតងនឹងជំងឺឡើងយូរិកអាស៊ីតហ្នឹងនៅពេលក្រោយណាអោជាតិមានជាតិប្រូតេអ៊ីនច្រើនដែលប្រូតេអ៊ីនមិនរំលាយបាទប្រូតេអ៊ីនមិនរំលាយប្រូតេអ៊ីនពីសាច់ហ្នឹងដែលយើងហូបសាច់ទៅតែវាអត់រលាយបានគ្រប់គ្រាន់ទេណាអញ្ចឹងអាប្រូតេអ៊ីនណាដែលវាអត់រលាយវានៅក្នុងឈាមហើយវាត្រូវចេញមកតាមតម្រងនោមណាអញ្ចឹងដល់ពេលចូលទៅក្នុងតម្រងនោមតម្រងនោមចម្រោះមកណាវានៅសល់អាប្រូតេអ៊ីនដែលមិនរំលាយហ្នឹងណាក៏វាធ្លាក់មកជាមួយកកកបោពូនម្ដងទៅជាគ្រោះណាហើយមូលហេតុដែលពូនដំជាគ្រោះបានល្អបានកើតទៅជាគ្រោះនេះគឺដោយសារតែខ្វះទឹកនឹងឯងណាអញ្ចឹងរឿងអ្នកផឹកទឹកតិចពេកគ្រោះថ្នាក់គ្រោះថ្នាក់នៃការកើតគ្រោះតម្រងនោមនិងគ្រោះថ្នាក់បញ្ហាផ្សេងផ្សេងទៀតណាអញ្ចឹងវាមានហេតុផលអញ្ចឹងបងបងប្អូនទាំងអស់ណាវាមានហេតុផលបាទមិនមែនអត់ហេតុទេឥឡូវយើងមើលគ្រោះហ่ะបាទនេះជាគ្រោះតម្រងនោមគេនេះមានទំហំរបស់វាប្រហែលមីលីម៉ែត្រប្រហែលមីលីម៉ែត្រមានអញ្ចឹងគេនេះគឺគ្រោះហ្នឹងគេដែលគេយកចេញពីតម្រងនោមខ្លះដូចជាផ្កាអញ្ចឹងអ្នកខ្លះជាដុំហ៎បាទជាគ្រោះតម្រងនោមហ្នឹងហើយអ្នកខ្លះចុកវាស្ទះចុកណាត្រូវសង្គ្រោះមិនទាន់ណាឃើញតញឹកហ្នឹងអ្នកវះគ្រោះតម្រងនោម7 800 1000 2000ដុល្លារហ្នឹងគឺឃើញថាចំណាយច្រើនណាហើយចុកបាទមិនធម្មតាទេពិបាកណាស់អ្នកកើតគ្រោះអញ្ចឹងហើយបានថាយើងត្រូវយល់ណែអំពីរឿងគ្រោះតម្រងនោមហ្នឹងហើយត្រូវរកវិធានការដោះស្រាយធ្វើម៉េចណាកុំឲ្យវាកើតណាការកើតនេះវាមិនស្រួលទេអញ្ចឹងបើយើងអាចមានវិធីការពារកុំឲ្យកើតតម្រងទៅឬក៏កើតល្មមល្មមអាហ្នឹងមកដោះស្រាយចេញទៅហើយអាគ្រោះនេះទោះបីព្យាបាលហើយក៏កើតទៀតដែរណែទោះបីព្យាបាលតាមរយៈការដែលយើងចូលមន្ទីរពេទ្យត្រូវសង្គ្រោះបន្ទាន់ពីព្រោះហេតុអីបានត្រូវកើតទៀតការកើតទៀតដោយសារអីដោយសារតែយើងព្យាបាលយើងយកគ្រោះមកដុំនឹងចេញក៏ប៉ុន្តែអាកកអាកបោវានៅតែមានអញ្ចឹងវានៅតែមានអញ្ចឹងហើយគោលការណ៍សុខភាពដែលពាក់ព័ន្ធនឹងគេហៅថាការកើតជំងឺគ្រោះតម្រងនោមយើងអត់បានអនុវត្តហើយការអត់បានអនុវត្តមកវាអីមកវាយើងអត់បានយល់បានដឹងហ្នឹងអាហ្នឹងវាអញ្ចឹងហើយតែកាលណាអត់ចេះអត់យល់អត់ដឹងហើយវាអត់មានគំនិតគិតអំពីការថែទាំនឹងទេឬក៏ស្វែងរកមធ្យោបាយដោះស្រាយការពៀតទុកជាមុនហ្នឹងយើងអត់មានទេដោយសារតែយើងអត់យល់ណាអញ្ចឹងហើយបានសំខាន់គឺនៅលើចំណេះដឹងតែកាលណាមានចំណេះដឹងហើយម្នាក់នេះគឺចេះការពៀចេះស្វែងរកដំណោះស្រាយដោយខ្លួនឯងណាហើយយើងយល់ទៅហើយដោះស្រាយណាមិនចេញមកក្រុមហ៊ុន EBC មកវាយផលិតផល
បាទច្រើនដែលជួយដោះស្រាយបានបាទអញ្ចឹងយើងមើលណារោគសញ្ញាដែលបង្ហាញអំពីការកើតគ្រោះតម្រងនោមអានឹងបើយើងចង់ឲ្យដឹងដំបងនៅជាទូទៅរោគសញ្ញាវាឲ្យឲ្យมันអត់ទេប៉ុន្តែពេលខ្លះយើងមិនបានអើពើហើយទុករហូតទៅដល់ចុកចុកគេត្រូវអេកូមើលតែកាលណាចុកចុកតណាចុកតណាអានឹងគេត្រូវមើលឲ្យតាមនឹងណាបាទអញ្ចឹងយើងមើលរោគសញ្ញាខ្លះខ្លះបង្ហាញណាបើសិនយើងមើលឃើញរោគសញ្ញាអញ្ចឹងអញ្ចឹងយើងមកដោះស្រាយទៅអានឹងយើងវាឆាប់ជាបាទទីមួយទឹកនោមល្អក់ទឹកនោមកកបើសិននោមមកវាល្អក់មានកកច្រើនមានកបោច្រើនអានឹងគឺមកដោះស្រាយចេញបន្តអត់ឲ្យទុកទេណាបើទុកគឺប្រឈមនៃការកើតគ្រោះណាប្រយ័ត្នណាបើសិននោមទៅមានកកមានកបោច្រើនអានឹងជើញមកណាទី2គឺនោមមានឈាមឬក៏ខ្ទុះអានឹងបើមានរលាកបាទអានឹងបើសិននៅក្នុងករណីវាវាជាប់យូរជាប់យូរអូមកថាជាប់វាមិនទាន់បិទចិត្តទេប៉ុន្តែវាជាប់វាមានបង្ហោងខ្លះដែលទឹកនោមវាអាចហូរណាឧទាហរណ៍ថាធម្មតាគ្រោះវាមានមូលថ្លឹងណាណាគ្រោះវាកញ្ឆេងកញ្ឆោញកញ្ឆាអញ្ចឹងទៅអញ្ចឹងវាអាចមកជាប់អាបង្ហូរនោមពីលើមកផ្លោកនោមហ្នឹងអញ្ចឹងពេលនោះឯងគឺថាកន្លែងណាដែលទឹកនោមវាអាចស្រក់ស្រក់មកបានស្រក់ទៅគេណាមកផ្លោកនោមអញ្ចឹងគ្រោះវានៅតែនឹងដដែលណាហើយអញ្ចឹងហើយពេលខ្លះវាបកតទៅការរលាករលាកទៅមានឈាមមានខ្ទុះអីចឹងទៅអញ្ចឹងបានពេលខ្លះនោមមកមានឈាមមានខ្ទុះហ្នឹងបាទមានអារម្មណ៍ក្តៅក្រហាយពេលនោមណាបើនោមក្តៅក្រហាយនោមញឹកតែតិចឈឺចង្កេះបាទមើលសង្កល់យើងណាសង្កល់ច្រើនយ៉ាងអញ្ចឹងនោមញឹកហើយតិចណាទឹកនោមវាអត់បានច្រើនហើយឈឺចង្កេះណាគ្រុនក្តៅបើមានរលាកបាទបើមានរលាកដូចលើទៅខ្ទុះអីនេះច្រើនគ្រុនក្តៅចុកចាប់ប្រសិនបើស្ទះទឹកនោមបាទអានឹងបញ្ចូលស្ទះទឹកនោមមកអានឹងដឹងលឿនណាបាទព្រោះសង្គ្រោះមិនតាន់ហើយនិយាយដឹងលឿនអីគេណាអញ្ចឹងអានេះជារោគសញ្ញាណារោគសញ្ញាបាទតាក់ទងទៅនឹងការកើតគ្រោះតម្រងនោមហើយបើសិនក្នុងករណីយើងទុកឲ្យស្ទះអញ្ចឹងចុកចាប់រហូតដល់ស្ទះអានឹងយើងត្រូវសង្គ្រោះមិនតាន់ហើយតែសង្គ្រោះមិនតាន់យើងដឹងតែចូលពេទ្យហើយអ្នកគេវះកាត់ច្រាស់គេអាចប្រើឧបករណ៍បាទនៅក្នុងការលូកចូលទៅក្នុងបាទផ្លោកនោមបាទចូលទៅក្នុងផ្លោកនោមតាមប្រព័ន្ធបន្តពូជរបស់យើងចូលទៅណាលូកយកគេប្រើអេកូណាលូកយកគ្រោះដែលវាជាប់ហ្នឹងគេណាហូបមកដល់វាជាប់នៅអញ្ចឹងលូកយកទៅទាញបំបែកឬក៏គេមានម្ជុលបុកបំបែកឬក៏បាញ់បំបែកណាគ្រោះហ្នឹងអាហ្នឹងមួយទៀតបើសិនក្នុងករណីហ្នឹងធ្វើមិនទាន់មិនកើតទេគេអាចចោះបាទគេអាចចោះណាចោះនៅពោះយើងហ្នឹងណាចោះនៅកន្លែងដែលអាចគេចោះបានតាមវិជាពេទ្យរបស់គេហ្នឹងហើយហើយបើមិនចឹងវាកាត់គេណាវាកាត់តែម្ដងនេះយកគ្រោះមកចេញបាទអានឹងតាក់ទៅគ្រោះណាហើយនេះវិធីនៅក្នុងការលូកគេនេះលូកទៅពួកយកអាគ្រោះហ្នឹងបំបែកណាឧបករណ៍គេហ្នឹងគេធ្វើទំនើបគេបំបែកគ្រោះហ្នឹងឲ្យតូចតូចណាដើម្បីទាញយកបានបើយើងទាញយកទាំងធំអញ្ចឹងវាអាចឈឺចុកចាប់កាន់តែខ្លាំងណាប៉ុន្តែធម្មតាគេធ្វើគេចាក់ថ្នាំស្ពឹកអីចឹងទៅអានេះបើសិនយើងអត់ដោះស្រាយចេញទេមានវិធីផ្លូវហ្នឹងដែលត្រូវធ្វើហើយវិធីផ្លូវហ្នឹងក៏អស់លុយច្រើនហ្នឹងឯងហើយដូចខ្ញុំបានលើកឡើងអញ្ចឹងថាពេលខ្លះយើងព្យាបាលតាមរយៈវិធីហ្នឹងមែនជាអាហ្នឹងមែនប៉ុន្តែពេលក្រោយវានឹងកើតទៀតដដែលណាឃើញអ្នកខ្លះគាត់មានប្រវត្តិគ្រោះតម្រងនោមរហូតមកហូរហែយករហូតណាបានមួយឆ្នាំពីរឆ្នាំទៀតបានមួយឆ្នាំពីរឆ្នាំទៀតក៏មានដែរអាហ្នឹងដោយសារអីដោយសារយើងព្យាបាលតាមរយៈការយកចេញនៅពេលដែលមានសង្គ្រោះមិនទាន់ចំណែកអាការៈការពារទុកមុនយើងវាអត់មានឃើញទេចំណែកអាការៈដោះស្រាយថែទាំកុំឲ្យកើតយើងវាអត់មានណា
ហេតុដូច្នេះហើយបានថាការព្យាបាលយើងត្រូវយល់ហើយយើងព្យាបាលធ្វើម៉េចកុំឲ្យកើតតែម្ដងណាប៉ុន្តែបើក្នុងករណីដែលយើងមានលក្ខណៈសង្គ្រោះមិនទាន់បែបនេះយើងត្រូវទៅស្គាល់មិនទាន់ណាយើងអត់អាចគេចផុតបានទេតែបន្ទាប់ពីហ្នឹងបើយើងដឹងថាយើងមានគ្រោះតម្រង់នោមហើយណាហើយកុំឲ្យវាកើតទៀតអាហ្នឹងយើងគួរតែរកមធ្យោបាយការពារណាឬក៏ដោះស្រាយឲ្យហើយណាកុំឲ្យកើតទៅលក្ខណៈសង្គ្រោះបន្ទាន់ឬក៏ថាបើយើងមានបំណងថាអីឥឡូវខ្ញុំយល់ហើយណារឿងក្រៅគ្រោះតម្រង់នោមហ្នឹងណាហើយខ្ញុំត្រូវការដោះស្រាយទៅម៉េចកុំឲ្យកើតអាហ្នឹងអូខេល្អបំផុតណាអញ្ចឹងតើការដោះស្រាយមិនឲ្យកើតហ្នឹងត្រូវធ្វើម៉េចទី1គឺត្រូវផឹកទឹកឲ្យបានច្រើនបំផុតបាទទឹកគឺធ្វើម៉េចហូបបានច្រើនយ៉ាងតិចក៏2លីត្រណាយ៉ាងតិចក៏2លីត្រយ៉ាងតិចក្នុងមួយថ្ងៃឃើញទេឬក៏អាច2លីត្រកន្លះ3លីត្រអីក៏បានដែរណាអត់ចំទាស់ទេការផឹកទឹកច្រើនហ្នឹងវាជាការសម្អាតវាជាការទាញយកកកកបោធំធំហ្នឹងចេញមកណាអាកបោកកធំធំដូចខ្ញុំបានលើកឡើងនៅក្នុងតម្រងនោមយើងដែលវាមិនអាចនឹងចម្រោះចេញមកណានេះកន្លែងនេះតែខ្ញុំចង់លើកបន្តិចណាបាទដើម្បីឲ្យមើលរូបធំដាក់គេនេះកន្លែងនេះបាទនេះកន្លែងនេះគេទេទេអូអញ្ចឹងធម្មតាឈាមវាចូលទាំងហើយវាបាញ់ចេញឈាមស្អាតមកតាមតយោរបស់វាអញ្ចឹងប៉ុណ្ណាកកកបោតូចតូចហ្នឹងវាធ្លាក់មកហ្នឹងនេះវានៅជាប់ទៅហ្នឹងវានៅជាប់កន្លែងហ្នឹងហើយជាប់ទៅហ្នឹងវាត្រូវការទឹកដើម្បីលាងណាទឹកដើម្បីគេហៅថានំអាកកកបោធ្លាក់មកប៉ុន្តែដូចជួងកាត់ទឹកហ្នឹងវាតិចទឹកហ្នឹងវាអត់គ្រប់គ្រាន់នៅក្នុងការសម្អាតណាហើយដល់ពេលអត់គ្រប់គ្រាន់ក្នុងការសម្អាតចឹងអាកកអាកបោអាយូរិកអាស៊ីតក៏ដូចជាណែពពួកប្រូតេអ៊ីនណាទាំងឡាយពពួកកូលេស្តេរ៉ុលណាទាំងឡាយហ្នឹងគឺថាវាអាចពូនផ្ដុំគ្នាក៏ទៅជាគ្រោះបណ្ដោយណាអញ្ចឹងសំខាន់វាខ្វះជាតិទឹកនៅកន្លែងហ្នឹងអញ្ចឹងដើម្បីដោះស្រាយធ្វើម៉េចទទួលទានទឹកឲ្យបានច្រើនណាដើម្បីគេហៅថាលាងសម្អាតកកកបោធំធំដែលត្រូវបានច្រោះហើយមកក៏ប៉ុន្តែនៅតែមិនគ្រប់គ្រាន់ទេណាការទទួលទានទឹកនេះគឺនៅតែមិនទាន់គ្រប់គ្រាន់ពីព្រោះវាអាចនឹងបន្តនៅពពួកកកកបោក្នុងឈាមយើងវារត់ពេញអញ្ចឹងដើម្បីដោះស្រាយកិច្ចការនេះជំងឺនេះឲ្យសមស្របនិងកុំឲ្យកើតចំណុចទី1ដែលបងបងប្អូនត្រូវធ្វើគឺទឹកក្លរ៉ូហ្វីលសំខាន់ណាស់បាទទឹកក្លរ៉ូហ្វីលនេះគឺមហាសំខាន់បាទនៅក្នុងការដែលប្រើប្រាស់មូលហេតុដែលវាសំខាន់វាចូលទៅវាប្រមូលអាកកអាកបោអាសេនិកបារតឬក៏ជាតិប្រូតេអ៊ីនដែលមិនរំលាយពួកកូលេស្តេរ៉ុលដែលវាធំធំមិនរំលាយណាទាំងអស់ហ្នឹងគឺវាប្រមូលមកតែបងអត់ឲ្យនៅក្នុងឈាមតទៀតទេឃើញទេវាប្រមូលមកកាន់តម្រងនោមតម្រងនោមចម្រោះចោលហើយយើងក៏ត្រូវប្រើលាយជាមួយទឹកទៀតទឹកក្លរ៉ូហ្វីលហ្នឹងយកទៅលាយជាមួយទឹកក្នុងមួយកម្រោបវាលាយទឹកកន្លះលីត្រអញ្ចឹងយើងផឹកឲ្យបាន2លីត្រអីទៅណា2លីត្រយើងដាក់4កម្រោបទៅហើយផឹកនោមមកល្អអត់មានកើតទេណាអាហ្នឹងមិនទាន់កើតយើងប្រើទឹកក្លរ៉ូហ្វីលឬក៏កើតហើយក៏យើងត្រូវប្រើហ្នឹងចំណុចទី1ចំណុចទី2ដែលយើងត្រូវប្រើគឺវីតាមីន C វីតាមីន C នេះគឺសម្រាប់បំបែកគ្រោះបាទវីតាមីន C សម្រាប់រំលាយបំបែកគ្រោះកុំឲ្យវាស្អិតជាប់គ្នាណារំលាយអាកូលេស្តេរ៉ុលខ្លាញ់ណាអាខ្លាញ់ហ្នឹងបាទហើយវាជួយរំលាយគ្រោះណាល្មមដែលវាប្រុងតែស្អិតជាប់គ្នាហ្នឹងវាទៅបំបែកចោលទាំងអស់ឲ្យវាទៅជាកកតូចតូចណាប៉ាកែហ្នឹងវីតាមីន C ហ្នឹងណាដែលយើងត្រូវប្រើឲ្យអ្នកគ្រោះតម្រងនោមនឹងខ្ញុំជួបប្រើតែវីតាមីន C ណាខ្លះធ្លាក់មកមិនទាំងមានទឹកក្លរ៉ូហ្វីលផងបាទអ្នកខ្លះប្រើតែក្លរ៉ូហ្វីលមកដបឲ្យធ្លាក់មកក៏មានដែរ
អានឹងខ្ញុំជួបដូចអ៊ីមួយនៅសៀមរាបនោះគាត់ផឹកតែទឹកក្លររវៀលធ្លាក់មកហ្នឹងណាអានឹងគ្រោះណាយើងប្រើហ្នឹងហើយចំណុចទី3 spirulina maca spirulina maca បំណងយើងប្រើដើម្បីឲ្យរាងកាយរបស់យើងនេះវាដើរល្អឡើងវិញព្រោះអានេះជាផលិតផលមេណាជួយទាំងអស់សូម្បីតែនៅក្នុងហ្នឹងក៏មានវីតាមីន C នៅក្នុងហ្នឹងក៏មានទឹកក្លររវៀលក៏មានក្លររវៀលហើយនឹងសារជាតិជាច្រើនទៀតណាអញ្ចឹងបងបងប្អូនប្អូនទាំងអស់ដែលកំពុងទស្សនាហ្នឹងបើសិនមានបំណងចង់ថាកុំឲ្យកើតគ្រោះតម្រងនោមយើងប្រើផលិតផលទាំងហ្នឹងឬក៏បើសិនតែគ្រោះតម្រងនោមនេះវានៅតូចតាចណាក៏យើងត្រូវតែប្រើដើម្បីកុំឲ្យយើងសង្គ្រោះបន្ទាន់ណាឬក៏ថាពេលដែលយើងព្យាបាលតម្រងនោមណាតាមរយៈការសង្គ្រោះបន្ទាន់ហើយណាក៏ត្រូវមកប្រើវិញដែរដើម្បីកុំឲ្យការពូនផ្ដុំកកកបោអីហ្នឹងវាពូនផ្ដុំកើតទៅជាគ្រោះភាសាទៀតហើយទទួលទានទឹកឲ្យបានច្រើនប្រើហើយទទួលទានទឹកឲ្យបានច្រើនគឺយើងអត់កើតទេណាមិនងាយនឹងកើតតែម្ដងណាអញ្ចឹងបងបងប្អូនប្អូនទាំងអស់បានយល់ពីជំងឺគ្រោះតម្រងនោមណាសង្ឃឹមថាជួយចែកចាយព័ត៌មានហើយខ្សែវីដេអូនេះជួយ share នៅក្នុង Facebook តតគ្នាផងបាទជួយឲ្យមានចំណេះដឹងព្រោះសំខាន់ណាចំណេះដឹងហ្នឹងតកតងនឹងបញ្ហាហ្នឹងអ្នកខ្លះក៏យល់ក៏អត់ដឹងហើយប្រឈមនឹងការកើតណាបាទអញ្ចឹងខ្ញុំបាទជម្រាបជូនប៉ុណ្ណឹងហើយសូមអរគុណច្រើនចំពោះការទស្សនាហើយសូមជម្រាបលាប៉ុណ្ណឹងណាជួបគ្នានៅខ្សែវីដេអូក្រោយៗទៀតតកតងនឹងជំងឺរ៉ាំរ៉ៃទូទៅដែលខ្ញុំនឹងលើកឡើងនៅក្នុងកម្មវិធីបង្ហោះតាម YouTube ណាកុំភ្លេចចង់ស្វែងរកពីបញ្ហាសុខភាពជំងឺដែលខ្ញុំបាទលើកឡើងហ្នឹងគឺថាស្វែងរកពាក្យវាយពាក្យ EBC ណាហើយដកឃ្លាបន្តិចទៅអក្សរខ្មែរអា EBC ណាអក្សរអង់គ្លេសណាស្រួលវាយបាទ EBC មកណាហើយអក្សរខ្មែរពន្លឺសុខភាពនឹងឃើញហើយនឹងចេញមកថាជំងឺអីជំងឺអីណាបាទអញ្ចឹងអរគុណច្រើនជំរាបលាប៉ុណ្ណឹងបាទសូមបាយបាយ VFX footage